បាទបាទនៅស្រែកជ័យគូមួយទៀតមានសំឡងថាជ័យយោវត្តធម្មវរារាម Yeah. បាទជួយអនុមោទនាដើម្បីសុំកុសលផលបុណ្យពីព្រះអង្គបាទថ្ងៃនេះយើងដង្ហែឆ្ពោះទៅកាន់ភ្នំខ្សាច់ដើម្បីផ្សឹកភ្នំខ្សាច់ទៀតណាផ្សឹកភ្នំខ្សាច់ដូចជីមានកូនមានចៅរុញពីខាងក្រោយរុញទាំងរទេះកាន់ផ្កាបាទសប្បាយរីករាយអបអរសាទរក្នុងឱកាសបុណ្យចូលឆ្នាំថ្មីយើងទាំងអស់គ្នានឹងបានសេចក្តីសុខសេចក្តីចម្រុងចម្រើនទេវតាឆ្នាំថ្មីបារមីនៃព្រះសម្មាសម្ពុទ្ធនឹងជួយទ្រទ្រង់អស់លោកឲ្យមានអាយុវែងរកស៊ីមានបានតិចតិជុំអាយុយឺនយូរតយ៉ាងទៅបាទ Yeah. ចាំយើងផុតកន្ទុយស៊ីយើងនឹងចាប់ផ្ដើមបន្តទៅទៀតប៉ុន្តែឥឡូវកុំទាន់ប្រហែលជាគាត់ហែ3ជុំមកដល់ទីនេះក៏ពុំដឹងដែរពុំទាន់ទទួលបញ្ជាបាទអញ្ចឹងយើងសម្រាប់បន្តិចសិនណាស៊ីណាអរគុណ។